ដំណឹងល្អពីរដ្ឋបាលនៃខេត្តបាត់ដំបងចាក់វ៉ាក់សាំង Johnson & Johnson សម្រាប់អ្នកដែលមិនធ្លាប់បានចាក់លើកទី1បាទនៅខេត្តបាត់ដំបងមន្ទីរសុខាភិបាលនៃខេត្តបាត់ដំបងបានដឹងថាសម្រាប់ប្រជាពលរដ្ឋដែលមានអាយុចាប់ពី18ឆ្នាំឡើងមិនទាន់បានទៅចាក់វ៉ាក់សាំង COVID-19 លើកទី1សូមអញ្ជើញទៅចាក់វ៉ាក់សាំងប្រភេទបាទ Johnson & Johnson នៅមណ្ឌលវ៉ាក់សាំងបាទវិទ្យាល័យ Nate Young បាទសម្រាប់ប្រជាពលរដ្ឋដែលរស់នៅក្នុងក្រុងបាត់ដំបងចំពោះប្រជាពលរដ្ឋដែលរស់នៅក្នុងស្រុកផ្សេងសូមអញ្ជើញមកមណ្ឌលវ៉ាក់សាំងដែលនៅជិតផ្ទះរបស់លោកអ្នកនៅមណ្ឌលវ៉ាក់សាំងវិទ្យាល័យ Nate Young សម្រាប់ប្រជាពលរដ្ឋដែលនៅក្នុងក្រុងបាត់ដំបងហើយចំពោះប្រជាពលរដ្ឋដែលរស់នៅក្នុងស្រុកផ្សេងសូមអញ្ជើញទៅមណ្ឌលវ៉ាក់សាំងដែលនៅជិតផ្ទះរបស់លោកអ្នក